ួស្តីពិភពលោកខ្ញុំសង្ឃឹមថាអ្នកនឹងឮនៅទុកព្រួយរបស់មនុស្សម្នាក់នឹងទឹកភ្នែកដែលគ្មានតម្លៃរបស់គេខ្ញុំសំឡឹងទៅមុខកញ្ចក់ខ្ញុំឃើញស្រមោលឡាដឹកមានអារម្មណ៍សែនរងមានខ្ញុំមានវិបត្តិផ្លូវចិត្តបើសិនខ្ញុំអាចលើកវាចោលឲ្យខ្ជាវាចោលវិញបាននោះពិភពដែលខ្ញុំរស់នៅមិនក្រឡាប់ចាក់ដូចចានខ្ញុំនៅមានសំណួរនៅកក់ក្នុងខ្លួនខំស្វែងរកចម្លើយខ្ញុំគិតបើខ្ញុំគឺជាអ្នកសួរអ្នកណាគឺជាអ្នកឆ្លើយផ្លែស្រវាំងខ្ញុំងងុយហើយទាញយកខ្នើយមកកើយខ្ញុំឈឺនៅក្នុងភពអន្តកាពិបាកនឹងជាសះស្បើយខ្ញុំដាក់ក្បាលចូលដំណេកទឹកភ្នែកហៅចេញពីនេត្រាខ្ញុំមុំមើលនៅខ្ញុំស្រែកយំអង្វរដល់ទេវតាមិនបាច់ឆ្វេងដូចជាកូនក្មេងដែលលេងនៅក្នុងមច្ឆាឆាជីវិតដូចជាគ្រាប់ពុកដែលគេលេងបាយក្រឡាធ្វើយ៉ាងណាបើຕົកវិបត្តិលើស្មាជាអំរេទោះអ្នកស្រីយំមកកំឡាំងក៏គ្មានអ្នកណារំលែកលើលោកនេះរឿងអាស្រូវគេឆ្ងាញ់យកមកជួចជែកព្រោះគេមិនយល់ពីជីវិតក្មេងស្ទៀវក៏ចេះបង្ហូរទឹកភ្នែកលោកហាក់ណេត្រាស្មោះចាំមកដូចមិនជួងស្បាកម្មអ្វីជាតិនេះសំតែក្តីសោកកាបិទណេត្រាបំភ្លេចពីរឿងដែលឈឺចាប់សំឡឹងមកពេកក៏សង្វេគ្រប់ពពកសែនជ្រឹងបានសំណើរឹកកន្លងពីអាដិតសូមអ្នកជួយខ្ញុំពិចារណាខ្ញុំពោជាខ្ញុំមកញញឹមប៉ុន្តែតាមទ្រូងនេះហើយខ្ញុំនេះស្ទើររហែកចង្វាក់បេះដូងកំពុងតែលោតឃ្លីបៃទៅជាចំណាយធ្វើគិតថាផ្លៃវាចំឡៃឲ្យខួរអ្នកវងវីមានមួយដំឡឹងមិនមានដំឡៃនៅសល់តែមួយជីគ្រប់នៅវិនាទីគេចង់និយាយនេះឲ្យខ្ញុំខ្លាចជាឈួតសំដីខ្ញុំខែងទៅតាមភ្លេងអ្នកណាដែលចង់ប្រកួតពេលយកយកសពថាគេស្អប់គេកប់ចូលដី9 feet វោចាំមើលមើលមានកលយានមិត្តមួយណាមានចិត្តមួយជួយជីកមួយណាមានចិត្តជួយរំលែកតែមួយណាមានចិត្តជួយទឹកភ្នែកមួយណាមានចិត្តព្យាបាលលពោះហើយជួនខ្ញុំនេះទៅពេទ្យមិត្តមានចិត្តខ្ញុំសូមគោរពហើយខ្ញុំនឹងចាំឈ្មោះរីឯមិត្តដែលមិនខ្វល់ពួកគេជាជនទូរជួរស់ក្នុងពិភពដ៏សែនឯកាដែលគ្មានអ្នកណានឹងខ្វល់ទេពកោសលនិពន្ធចម្រៀងបានត្រឹមរសាត់តាមខ្យល់ពេលអ្នកស្លាប់ក្តាមមកឈូសតើវ៉ោយអ្នកណាអ្នកបិទពេលអ្នកយំចាក់ខោនេត្រាអ្នកហោសុទ្ធតែលោហិតលោហិតនេត្រាស្រោចចាំមកដូចមិនឈឺស្បាកម្មអ្វីជាតិនេះសោះតែក្តីសោកកាបិទនេត្រាបំភ្លេចពីរឿងដែលឈឺចាប់សំឡឹងមកពេកពោះសំពេកលុបពពកសែនជើងបន់សំនៅរឿងកន្លងពីអាដឹកសូមអ្នកជួយខ្ញុំពិចារណាខ្ញុំពោះរស់នៅក្នុងជីវិតនេះឃើញថាពិបាកយ៉ាងណាតែត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានស្បាយអរ៉ាបើសិនខ្ញុំនេះចេញធ្វើបំបាត់រាល់រឿងទុំខាលុំចៅភៀមមកវិញជំនាញទាំងឡាយនៅក្នុងចិនដាមានអារម្មណ៍ដូចជួមក្នុងគុកដែលអត់ជំជាងមិនអាចនឹងទៅណាបានដោយសារមានមាមុខពាងខ្ញុំមិនអាចនឹងហាមគាត់ទឹកភ្នែកដែលរៀងនឹងលះចង់បានឡើយលោកនេះត្រាស្រោចចាំមកដូចមិនឈឺស្បាកម្មអ្វីជាតិនេះសល់តែក្តីសោកកាបិទនេត្រាបំភ្លេចពីរឿងដែលឈឺចាប់សំឡឹងមកពេកពោះសង្វេគ្រប់ពពកសែនជ្រៅបន់សំនៅរឿងកន្លងពីអាដឹកសូមអ្នកជួយខ្ញុំពិចារណាខ្ញុំផងត្រ